បកណាគុណម្ចាស់គ្រប់ព្រះអង្គទីគោរពសក្ការៈលោកលោកស្រីអ្នកនាងកញ្ញាទូរទស្សនិកជនជាទីមេត្រីខ្ញុំកណ្ដាអាត្មាសូមស្វាគមន៍លោកលោកស្រីមកកាន់កម្មវិធីផ្សាយបន្តផ្ទាល់របស់ទូរទស្សន៍ព្រះអាទិត្យកម្ពុជាសម្រាប់រាត្រីថ្ងៃ6រោចខែអាសាឍឆ្នាំកុរអេកស័កពុទ្ធសករាជ2563ត្រូវនឹងថ្ងៃទី22ខែសីហាខែកក្កដាឆ្នាំ2019ព័ត៌មានសម្រាប់ការផ្សាយសម្រាប់រាត្រីថ្ងៃនេះយើងនឹងធ្វើការពិភាក្សាគ្នាមិនមានព័ត៌មានប្រចាំថ្ងៃរាយការណ៍ជូនលោកលោកស្រីទូរទស្សនិកជនទេនឹងធ្វើការវិភាគជុំវិញព័ត៌មានដ៏សំខាន់ពីរទី1គឺយើងនឹងធ្វើការពិភាក្សាអំពីបញ្ហានៃការដាក់ប្រទេសឲ្យខ្លាយទៅជាលេណដ្ឋានចម្បាំងក្រមរូបភាពដែលជួនផ្ដាច់ការទាញយកប្រទេសមកធ្វើជាឧបករណ៍ដើម្បីកំដរអំណាចជាមួយនឹងពួកមហាអំណាចដែលខ្លួនកំពុងតែរណបចម្រើនពោមេតការព្រះដែលមានទី2យើងនឹងជជែកគ្នាពិភាក្សាជុំវិញបញ្ហានៃការសម្លាប់រង្គាលពូជសាសខ្មែរក្នុងគូលបំណងលីបត្របាក់ទឹកដីក្នុងទម្រង់មួយដែលខ្មែរទូទៅមើលមិនឃើញហើយមិនអាចសន្និដ្ឋានបានចម្រើនពោមុននឹងធ្វើការពិភាក្សាលំអិតទៅលើមេតិកាព័ត៌មានដ៏សំខាន់ទាំងពីរនេះខ្ញុំកណាអាត្មាក៏សូមឆ្លៀតឱកាសដើម្បីទាញចំណាប់អារម្មណ៍ញាតិញោមទូរទស្សនិកជនទាំងអស់មកចាប់អារម្មណ៍ជាមួយនឹងព្រឹត្តិការណ៍ខ្លះអំពីការដែលប្រជាពលរដ្ឋរងគ្រោះដោយសារបញ្ហាដីធ្លីបន្តឡើងមកតវ៉ានៅទីក្រុងភ្នំពេញដើម្បីស្នើសុំឲ្យមន្ត្រីពាក់ព័ន្ធជាពិសេសនាយករដ្ឋមន្ត្រីហ៊ុនសែនឲ្យចូលរួមដោះស្រាយបញ្ហាដីធ្លីរបស់ពួកគាត់ក៏ប៉ុន្តែដូចញាតិញោមទូរទស្សនិកជនទាំងអស់បានជ្រាបហើយគ្រប់ពេលទាំងអស់ដែលប្រជាពលរដ្ឋមកស្នើសុំអន្តរាគមន៍ពីនាយករដ្ឋមន្ត្រីយើងមិនសូវឃើញមានដំណោះស្រាយទេក៏ប៉ុន្តែប្រជាពលរដ្ឋខ្មែរហាក់បីដូចជានៅមានជំនឿលើនាយករដ្ឋមន្ត្រីទោះជាដឹងថាបញ្ហានៃការដឹកនាំសប្តាហ៍ថ្ងៃនេះវាមានរឿងអសកម្មដោះស្រាយមិនបានក៏ប៉ុន្តែប្រជាពលរដ្ឋខ្មែរហាក់បីដូចជាមិនហ៊ានបោះបង់ឈ្មោះនាយករដ្ឋមន្ត្រីនៅតែបន្តដង្ហោយហៅនាយករដ្ឋមន្ត្រីបន្ទុកណាដឹងថានាយករដ្ឋមន្ត្រីនេះអសមត្ថភាពដោះស្រាយបញ្ហាជូនពួកគាត់យ៉ាងណាក៏ដោយជាក់ស្ដែងនៅព្រឹកថ្ងៃទី22កក្កដា2019នេះមានប្រជាពលរដ្ឋមកពីខេត្តកំពង់ស្ពឺមកពីខេត្តស្វាយរៀងខេត្តកណ្ដាលដែលតំណាងឲ្យប្រជាពលរដ្ឋជាង10000គ្រួសារហើយផលប៉ះពាល់ទៅលើផ្ទៃដីដែលពួកគាត់រងផលប៉ះពាល់16270ហិកតាជាងនោះក៏មិនឃើញមានដំណោះស្រាយអ្វីទេផ្ទុយទៅវិញយើងមើលឃើញថាអាជ្ញាធរហាក់បីដូចជាឈរនៅខាងនាយករដ្ឋមន្ត្រីមិនមែនឈរនៅខាងពលរដ្ឋរងគ្រោះដោយសារបញ្ហាដីធ្លីទេរឿងទាំងអស់នេះខ្ញុំកណ្ដាអាត្មាក្រៅអំពីការវិភាគព័ត៌មានជូនញាតិញោមឬក៏រាយការណ៍ព័ត៌មានជូនញាតិញោមចង់ទាញជាចំណាប់អារម្មណ៍ឲ្យញាតិញោមធ្វើការត្រិះរិះពិចារណាសាកមើលដែលយើងយកពលរដ្ឋរងគ្រោះដោយសារបញ្ហាដីធ្លីដើម្បីបញ្ចប់ការឡើងមកតវ៉ាអំពីរោឈ្មោះអំពីនាវហៅឈ្មោះនាយករដ្ឋមន្ត្រីរឿងអំពីនាវហៅឈ្មោះនាយករដ្ឋមន្ត្រីនេះមិនមែនទៅតែថ្ងៃនេះទេយើងអំពីនាវរោឈ្មោះនាយករដ្ឋមន្ត្រី30ឆ្នាំហើយប៉ុន្តែដំណោះស្រាយហាក់បីដូចជាមិនឃើញប្រមាណទេយកឧទាហរណ៍ញាតិញោមដែលគូចាប់អារម្មណ៍ចាប់ផ្ដើមពីឆ្នាំ2010-11ពីស្រុកជីក្រែងខេត្តសៀមរាបដែលគេបាញ់រង្គាលដុតចង្ការអំពៅដុតទៀសចូលវិលមកដល់ស្រុកថ្ពងខេត្តកំពង់ស្ពឺដេញបាញ់កាត់ទឹកដេញបាញ់កាត់វាលស្រែដុតទៀសចូលចាប់ម្ចាស់ដាក់គុកនឹងរឿងទី2រឿងទី3វិលមកដល់សម្បុកចាប់ដីក្រហមបឹងកក់បរិយកៃឡាបើសិនជាទាំងអស់ហ្នឹងយកចំនួនដែលអាត្មារៀបទាំងអស់ហ្នឹងយកមកបោកចូលគ្នាហើយអ្នកដែលជឿចាប់ទាំងអស់ហ្នឹងចាប់ដៃគ្នាធ្វើខ្លួនជាជនរងគ្រោះជនរងគ្រោះដោយសារគេរំលោភបំពានដោយសារប្រព័ន្ធអយុត្តិធម៌ឈោះជាមួយគ្នាបញ្ចប់ពីបញ្ហាអស់ហ្នឹងវិលត្រឡប់ទៅជាមួយនឹងខេត្តព្រះវិហារចាប់ផ្ដើមពីឃុំព្រះឃុំប្រមេស្រុកត្បែងវិលជុំមកខេត្តព្រះវិហាររហូតទៅដល់ស្រុកជើងខ្សានយើងឃើញរងផលប៉ះពាល់នឹងច្រើនណាស់សន្ធឹកសន្ធប់ស្ទើរតែគ្រប់កន្លែងច្រើនពោះក៏ប៉ុន្តែញាតិញោមហាក់បីដូចជាមិនបានជាចាប់អារម្មណ៍រឿងប្រមូលគ្នាយកមកធ្វើការរួមគ្នាក្នុងនាមជាជនរងគ្រោះទេមិនដឹងជាញាតិញោមនៅចាប់ដើមក្រុមមួយនេះរងគ្រោះឡើងតតវ៉ាម្នាក់ឯងក្រុមមួយនោះឡើងរងគ្រោះឡើងតតវ៉ាម្នាក់ឯងតើតវ៉ាដល់ពេលណាទេយើងតវ៉ាប៉ុណ្ណឹងឈឺចាប់ប៉ុណ្ណឹងល្មមគ្រប់ក្រិនល្មមមិនចប់ហើយទេដឹងហើយញាតិញោមជនរួមជាតិអានឹងរឿងដែលអាត្មាចង់វិភាគថ្ងៃនេះអត់អានព័ត៌មាននេះញាតិញោមវិភាគជូនញាតិញោមពីព្រោះអានព័ត៌មាននឹងវាច្រើនណាស់ហើយយូរណាស់មកហើយល្មមដល់ពេលវេលាដែលអាត្មាយកឱកាសនិយាយលើកពីបញ្ហានៃការឈឺចាប់របស់ញាតិញោមពុទ្ធបរិស័ទជនរួមជាតិខ្មែរយកមកនិយាយឲ្យស្ដាប់ឲ្យម្ចាស់ដែលឈឺចាប់នឹងចេះចាប់ដៃគ្នាមើលសូមញាតិញោមផ្លាស់ប្ដូរការឈឺចាប់
អំពើអយុត្តិធម៌ឲ្យខ្លាយទៅជាការចាប់ដៃនៃការតស៊ូវិញសាកមើលរឿងថ្មីខ្លះក្រែងវាមានប្រយោជន៍ញាតិញោមព្រោះរឿងចាស់ដែលយើងធ្វើដដែលដដែលតវ៉ាលើកបដាលើករូបថតសម្ដេចកតិព្រឹទ្ធបណ្ឌិតសម្ដេចអគ្គមហាសេនាបតីដេជហ៊ុនសែនឈ្មោះនឹងយើងហៅជ្រិញហើយយូរឆ្នាំហើយញាតិញោមបាទអាត្មាហៅមិនបានផលទេអាត្មាឈប់ហៅហ្មងប៉ុន្តែញាតិញោមជនរួមជាតិខ្មែរហៅមិនបានផលហៅគេមិនឆ្លើយហៅគេមិនលឺថែមទាំងវ័យកញ្ចែដែរយើងទៀតនៅហៅឈ្មោះគេទេណាអានឹងយកគិតយ៉ាងម៉េចទៅញាតិញោមហៅគេមិនលឺហើយញោមនៅហៅតទេណាអានឹងដូចមិនជារឿងដែលត្រឹមត្រូវទេចំណានពូនឹងអាត្មារៀបផ្ដល់ខេតព្រះវិហារវិលត្រឡប់ពីព្រះវិហារចូលមកដល់កាចេះចុងឆ្នាំ2018បាញ់ស្លាប់របួសរឹងគៀលដោយសារចង្ការកស៊ូមីមត់ស្រុកឆ្លងញោមបានឃើញគ្រប់គ្នាហើយរៀបរយគ្រូសាដែលគេទៅដុតផ្ទះចូលហើយយើងរស់នៅក្នុងនាមជាម្ចាស់ប្រទេសរស់នៅជាពលរដ្ឋម្ចាស់ប្រទេសហើយជាម្ចាស់កម្មសិទ្ធិដីធ្លីដែលយើងរស់នៅស្របតាមច្បាប់ភូមិបាល2001យើងមានច្បាប់ការពារក៏ប៉ុន្តែអាញាធម៌មិនដែលបានអនុវត្តច្បាប់ការពារពលរដ្ឋម្ចាស់ដីឯងអត់មានទេមកពីគេមើលឃើញថាការឈឺចាប់របស់ប្រជាពលរដ្ឋខ្មែរអត់ដែលចេះចាប់ដៃគ្នានេះមិនដែលចេះពំវេលការឈឺចាប់ទៅចាប់ដៃតស៊ូប្រឆាំងគេវិញដូច្នេះគេនៅធ្វើអំពើអយុត្តិធម៌គេនៅបង្កបញ្ហាដល់យើងប៉ុណ្ណាទៀតក៏គេអត់ខ្វល់ទេពីព្រោះគេមើលមកយើងអត់ចេះចាប់ដៃគ្នាគេមើលទឹកចិត្តយើងធ្លុះគេមើលថ្លើមប្រមាថយើងធ្លុះអានឹងហើយដែលអាត្មាគូតែហ៊ាននិយាយដាស់ញាតិញោមមិនអាចនិយាយឲ្យញាតិញោមពេញអារម្មណ៍សប្បាយចិត្តហើយជាតិនៅតែឈឺចាប់តទៅទៀតទេញាតិញោមជនរួមជាតិខ្មែរសូមមេត្តាគុំស្ដាប់ព្រះដែលមានក្រិនតគីបំពីអារម្មណ៍ញាតិញោមសូមមេត្តាគុំលឺភាសាដែលគីបំពីអារម្មណ៍បញ្ចោឲ្យផ្លិចខ្លួននឹងការពំវេលការឈឺចាប់នឹងតតស៊ូដើម្បីការពារសិទ្ធិសេរីភាពនឹងទឹកដីរបស់យើងណាចំណិនពូបើយើងជាប់ជំពាក់ត្រឹមគីបំពីអារម្មណ៍បានណាការឈឺចាប់របស់យើងនឹងអត់ចប់ទេទើបតែយើងហ៊ានដើរចេញពីការទទួលយកអារម្មណ៍នៃការបំពីពីជួនបដិការមកអានឹងបានយើងដើរផុតពីការឈឺចាប់ក៏ចំណានពូនេះចំពោះខេត្តក្រចេះក្រៅពីខេត្តក្រចេះដើមឆ្នាំ2019នេះយើងឃើញស្រុកព្រីនំនៃខេត្តព្រះសីហនុដីត្រូវបានគេប្លន់យកអស់ហើយម្ចាស់ដីត្រូវបានគេចងក្រពើតឡាបសេកវៃនឹងស្វាយកំភ្លើងបាញ់យ៉ាងរង្គាលរត់ស្រែកទ្រហោយំពេលដែលគេបាញ់ណអាញាធររបស់ហ៊ុនសែនបាញ់លើលឿញាតញោមឲ្យញោមឡើងស្រែកសម្ដេចហ៊ុនសែនជួយកូនចៅផងវាអយុត្តិធម៌សម្រាប់ខ្លួនឯងណាយើងបង្កើតរឿងអយុត្តិធម៌សម្រាប់ខ្លួនឯងណាញាតញោមជន់រំជាតិគេបាញ់រង្គាលប៉ុណ្ណឹងហើយនៅស្រែកទាំងវៃហៅឈ្មោះគេទៀតណាតើពរុតរបស់អាត្មាជាតិសាសរបស់អាត្មានោះវាលងងដល់កម្រិតណាទីទៅណាដាក់មួយម៉ាត់នឹងឲ្យវារៀងចាស់ដែរបន្តិចមើលញោមគេប្រើមនុស្សមកបាញ់រង្គាលកណ្ដាលថ្ងៃក្ដៅដៃកំពុងពោកូនក្បាលកំពុងទូលបាយគេទឹកទន្លាក់បាយទៅលើក្បាលកូននៅក្នុងដៃគេវៃទន្លាក់ចាប់ម្ដាយញាតឡានយកទៅដាក់ឃុំឃាំងយើងនៅស្រែកទាំងវៃហៅសម្ដេចដេកជួជួយកូនចៅផងពួកយើងម៉េចក៏បបាក់បញ្យលម្លេះមិនក៏បបាក់ធ្វើការពិត្រេះរិះពិចារណាអាដើមហេតុនៃការឲ្យយើងធ្លាក់កូនពីដៃកំពប់បាយពីក្បាលដែលកំពុងទូលដៃជាប់ខ្នោះទាំងសងខាងហ្នឹងហេតុវាមកពីណាមែនហេតុមកពីអាត្មាមកពីអ្នកណាទេគឺហេតុមកពីដេកជួញាតញោមហើយបើហេតុមកពីដូចហេតុមកពីដេកជួញោមនៅហៅដេកជួដល់ណាទៀតញោមនឹកស្មានតែដេកជួនឹងងើបមកជួយដេកជួអត់ដែលជួយទេដេកជួជឿនពលិចសុំកុំច្រឡំថាដេកជួជួយបើដេកជួជឿនពលិចអានឹងធ្លាប់ឃើញក្នុងភ្នែកកែវភ្នែកអាត្មាក្នុងបេះដូងថ្លើមប្រមាត់អាត្មាអាត្មាធ្លាប់ឃើញដេកជួជឿនពលិចបើដេកជួជួយអត់មានទេបើជួយបានផលនយោបាយដេកជួជួយបើដេកជួជួយដើម្បីបិទបាំងអាចកំបាំងដូចជាករណីរលំអាគារ7ជឿននៅខេត្តប្រសែនុងឹបខ្មែរ28នាក់ដើម្បីការពារផលប្រយោជន៍ជនត្រូវហ៊ានកាត់លុយរឹតចុះសេចក្តីប្រកាសឬក៏អនុក្រឹត្យចាយលុយរបស់រដ្ឋដើម្បីតបិតមឺតកុំអោយខ្មែរខាងការពៀផលប្រយោជន៍ឲ្យចិនអានឹងដែលជួធ្លាប់ជួយអញ្ចឹងមែនតែជួយដើម្បីជឿនកជួយដើម្បីបិទមឺតប៉ុន្តែពលរដ្ឋខ្មែរហាក់បីដូចជាមើលមកឃើញដែលជួនឹងជាជួនអស់ចាបើដល់រាប់ណាពលរដ្ឋខ្មែរនៅមើលឃើញដែលជួជាមនុស្សអស់ចាណាសុំគុំយំសុំគុំទង្ហោយហៅយុតិធัวពីព្រោះយើងម្នាក់ម្នាក់ក៏ជាផ្នែកមួយនៃការផ្ដាល់ធៀតអយុត្តិធម៌ឲ្យសង្គមយើងដែរ
ពើដែលមានទូទៅអត់ហ៊ានថាទេចំណុចហ្នឹងព្រោះយើងជាជនរងគ្រោះបើថាបន្ថែមហាក់បីដូចជារងគ្រោះពីរជាន់អត់ទេញាតិញោមយើងក៏ផ្ដាល់ធៀបចូលនៃអង្គអយុធធូបធៀបចូលនៃអង្គរងគ្រោះអយគីដែរអញ្ចឹងយើងត្រូវហ៊ានលើកមកនិយាយរឿងអស់ហ្នឹងញាតិញោមអញ្ចឹងស្លេះប៉ុណ្ណេះសូមញាតិញោមមើលទិដ្ឋភាពទូទៅនៃបញ្ហាដីធ្លីដែលញាតិញោមឡើងមកតវ៉ាទាមទារដើម្បីថ្មវិភាគបន្តរំរៃហ្នឹងវារំរៃហ្នឹងគឺមួយអត់ជាបាទចង់និយាយអញ្ចឹងចាំតែថ្ងៃស្លាប់បាទហើយយើងខ្ញុំចង់ផ្ដាំផ្ញើសម្ដីទៅដល់សម្ដេចហ៊ុនសែនខ្ញុំមើលទូទស្សន៍ខ្ញុំឈឺចាប់ជាងគេនៅអ្វីដែលខ្ញុំបាទខ្ញុំសូមសួរបាទខ្ញុំបាត់មកមេគ្រូអត់តែខាបងនិយាយមកទៅបាទអាយើងមិនលឺខ្ញុំស្អប់តោះយើងខ្លាចខ្ញុំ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 ខ្លាចខ្ញ
សង្ងំមើលមិនឃើញបញ្ហាពុតរបស់សង្គមថានឹងជាការឈឺចាប់ហ៎អានឹងធ្ងន់ណាស់ញាតិញោមបើយើងមើលរឿងអស់នឹងមិនឃើញហើយមិនដឹងជាពលរដ្ឋមួយនេះរងចាំសេចក្តីស្លាប់ដល់ថ្ងៃណាទីទេដោយពូកើតលើកឡើងបាញ់មិញគាត់ថាគាត់មើលវីដេអូឃើញគាត់មើលទូរទស្សន៍ឃើញគ្រាន់តែគាត់ចង់ប្រាប់ទៅសម្ដេចដេជូហៅឲ្យសម្ដេចដេជូឮដីទំហំប៉ុណ្ណាក៏គេឲ្យ500ហិកតាហើយបើដីពួកអ្នកមានវិញគេគិតជាការ៉េញាតញោមមិនគិតហិកតាមិនគិតទំហំទេពួកជនផ្ដាច់ការគេគិតដីជាម៉ែត្រការ៉េរីអេជនជាតិខ្មែរដែលជាម្ចាស់ដីគឺម៉ៅឲ្យ500ដុល្លារចង់ដីនែងប៉ុណ្ណាប៉ុន្តែនេះហើយជាការជឿចាប់ញាតញោមមិនក៏មិនថ្លឹងចាប់ដៃគ្នាទៅសាកប្រមូលរៀបមើពីជីក្រែងខេត្តសៀមរាបពីតំបន់អង្គរអប្សរាភ្យុងយូពីអមលៀងខេត្តកំពង់ស្ពឺពីកោះកុងជីខលឺជីខក្រមបូកជាមួយគ្នានឹងត្បែងមានជ័យប្រមេបូកជាមួយគ្នាស្រុកឆ្លងខេត្តកោះចេះបូកជាមួយគ្នាសម្បុកចាប់ដីកំហំបរិយកៃឡាណាបូកជាមួយគ្នានឹងខេត្តព្រះសីហនុថ្មីថ្មីនេះបើសិនជាយើងប្រមូលនៃអ្នករងគ្រោះដោយសារការរំលោភដីធ្លីធ្វើទើបបានណាញោមបើយើងយកអ្នកឈឺចាប់ទាំងអស់ហ្នឹងមកចូលរួមតស៊ូមួយគ្នាធ្វើទើបដកដីជូរនឹងចេញបានណា
ប៉ុន្តែហេតុអីបានយើងអត់ហ៊ានធ្វើទោះជានៅសង្ងំស្ងៀមការឈឺចាប់នឹងអត់ចប់ដីក៏នៅតែគេយកដដែលបើសិនជាញាតិញោមនៅសង្ងំស្ងៀមដីគេអត់យកអានឹងស័កសមគូនៅសង្ងំប៉ុន្តែបើសិនជាយើងសង្ងំហើយដីគេយកដដែលសង្ងំទៅអីទៀតសង្ងំទៅអីទៀតឡូវរៀបដោយអាត្មារៀបតំបន់ដែលរងគ្រោះអំបាញ់មិញណាបើគិតជាចំនួនមនុស្សមិនតិចជាង 50,000 នាក់ទេហើយបើស្រមៃគិតមើលវិញអង្គតស៊ូ 50,000 នាក់ណាដែលជួប្រហែលជាលលឹងរឹសហើយញាតិញោមដែលជួមិនអាចបន្តជឿនកោយើងតទៅទៀតបានទេប៉ុន្តែហេតុអីយើងអត់ហ៊ានធ្វើអានឹងរងគ្រោះណាបន្តរងគ្រោះតទៅទៀតណាញាតិញោមស្លេះប៉ុណ្ណេះវិលទៀងចំណាប់អារម្មណ៍ញាតិញោមទូរទស្សនីកជនជនរួមជាតិទាំងអស់មកចាប់អារម្មណ៍ជាមួយនឹងការចុះផ្សាយយ៉ាងកក្រឹកកក្រែងពីសារព័ត៌មានអន្តរជាតិមានកាសែតជាច្រើនជាពិសេសជា Nol Street ដែលជាកាសែតល្បីនៅសហរដ្ឋអាមេរិកយើងនេះគឺយើងមើលឃើញថាបានចុះផ្សាយព័ត៌មានមួយអំពីការលួចចុះហត្ថលេខាស្ងាត់ស្ងាត់ដែលកាសែត The Wall Street The Street Journal នឹងបានរាយការណ៍ថាមានមូលដ្ឋានជើងទឹកមានមូលដ្ឋានទួបជើងទឹករបស់ចិនដែលកំពុងតែបោះមូលដ្ឋាននៅក្នុងឈូងសមុទ្រកម្ពុជាដែលតំបន់យើងបានដឹងដែលហ៊ុនសែនបានសញ្ញេក្រមរូបភាពនៃការអភិវឌ្ឍ UDG គឺបានផ្ដល់ក្រមបានផ្ដល់ដីសម្បទានតអយក្រុមហ៊ុនដើម្បីកសាងពលានយន្តហោះនិងតំបន់អេកូទេសចរតំបន់នឹងគឺមានទំហំដីប្រមាណ 45,000 ហិកតាហើយបើតាមការចុះផ្សាយស្រាវជ្រាវនៃរបាយការណ៍ចារកម្មប្រធានចារកម្មរបស់សហរដ្ឋអាមេរិកដែលបានបញ្ចេញព័ត៌មានមកខាងក្រៅគឺទំហំដីនៃការធ្វើពលានយន្តហោះនៅក្នុងនោះគឺមានទំហំដីរហូតដល់2ម៉ាយដែលយន្តហោះធំធំយន្តហោះចម្បាំងអាចចុះចតបានហើយកំពង់ផែដែលគេចាប់ផ្ដើមធ្វើនៅក្នុងតំបន់នោះនៅក្នុងតំបន់ដារ៉ាសាគូដែលគេដាក់ឈ្មោះថ្មីតំបន់នឹងបទុមសាគូជាឈ្មោះដ៏ពរោះរបស់ខ្មែរក៏ប៉ុន្តែដើម្បីបំវេដានប្រវត្តិសាស្ត្រកុំអោយយើងចាប់អារម្មណ៍ដូរឈ្មោះថ្មីយ៉ាងស្អាតដាក់ដារ៉ាសាគូដារ៉ាសាគូនេះគឺជាទីតាំងចុងក្រោយដែលហ៊ុនសែនរៀបចំប្រមូលទើបហើយនឹងរៀបចំផ្ដល់ឱកាសឲ្យជួនជាតិចិនធ្វើមូលដ្ឋានយុធានៅទីនោះដើម្បីទប់ស្កាត់ជាមួយនឹងខ្មែរគ្នាឯងរឿងទី1រឿងទី2ហ៊ុនសែនផ្ដល់ឱកាសឲ្យដាក់បន្ទាយយុធានៅតំបន់ខេត្តកោះកុងនេះគឺបានផ្លាស់ប្ដូរប្រទេសកម្ពុជាពីតំបន់សុខសวัสดิភាពសន្តិភាពឲ្យคลายទៅជាតំបន់ជំលោះសង្គ្រាមតិចជាមួយនឹងមហាអំណាចគេហៅជាភាសាអង់គ្លេសថា regional politics ណានយោបាយក្នុងតំបន់នេះគឺធ្វើឲ្យហ៊ុនសែនមានឱកាសការពារអំណាចសម្រាប់ខ្លួនខ្មែរគ្នាឯងប៉ុន្តែយកប្រទេសដាក់ឲ្យមហាអំណាចធ្វើជាលេនឋានចម្បាំងដែលខ្មែររងចាំសេចក្តីស្លាប់ដូច្នេះអាត្មាទាញចំណាប់អារម្មណ៍ពីនេះរងគ្រោះដោយសារដីធ្លីយើងស្លាប់មួយលឺទៅហើយឥឡូវរងគ្រោះនឹងសង្គ្រាមតិចដែលមហាអំណាចជង្គីងធ្វើសង្គ្រាមគ្នាដោយចាប់ផ្ដើមចេញពីសង្គ្រាមពាណិជ្ជកម្មសេដ្ឋកិច្ចចុងក្រោយនឹងរួញទៅជាសង្គ្រាមតិចហើយញាតិញោមក្រឡេកមើលយើងទាញជាចំណាប់អារម្មណ៍ឧទាហរណ៍អ្នកដឹកនាំប្រទេសជិតខាងគេអត់ដែលជួបសង្គ្រាមតិចដូចយើងទេគេរួចខ្លួនរហូតជាស្ដែងដូចជាស្រុកថៃនេះជាដើមឥឡូវគេបានផ្លាស់ប្ដូររបបគេពីផ្ដាច់ការយុធាទៅជាស៊ីវិលដើម្បីទប់ទាញយកផលពីសង្គ្រាមតិចដែលគ្មាននឹងកើតសង្គ្រាមអាវុធត្រូវឆ្លងកាត់កំពង់ផែគេអាវុធត្រូវឆ្លងកាត់ទឹកដីរបស់គីគេទាញយកផលដូចជាសម័យដែលយើងបង្កបញ្ហាបង្កើតជំរុំនៅស្រុកគីអវីវីធ្លាក់នៅលើដៃគីឥឡូវដល់ពេលគេទៀតហើយនៅប្រងើយកន្តើយដល់ពេលណាទៀតញាតិញោមជួនរួមជាតិល្មមបើសិនជាញោមអាត្មាជាញោមវិញណាអាត្មាមិនអុយអ្នកណាមកធ្វើអំពើអយុត្តិធម៌ដល់អាត្មាប៉ុណ្ណឹងឯងសូម្បីតែអាត្មាជាអ្នកបុះប៉ុណ្ណឹងអាត្មាមិនដែលអង្គុយស្ងៀមផងវត្តទូទាំងសហរដ្ឋអាមេរិកដាក់ទណ្ឌកម្មមិនស្វាគមន៍អាត្មាថ្មអត់ឈឺចាប់អ្នកណាមិនស្វាគមន៍អត់ឈឺដើរទៅមុខទៀតមានទីតាំងអាចដេកបានមានកន្លែងអាចទៅឈរទិញបាយគេទទួលទានបានប្រើពេលមិនលើសពី5ដល់10នាទីឈរទិញគេហើយមិនចាំបាក់មានកៅអីអង្គុយស្រួលទេដើរឆាន់ណាស់ញាតិញោមជាតិរងគ្រោះមិនមែនចាំបាក់ទៅតែបត់ជើងយាយលើកទូនបាល់យាយលើកទូលប្រគីនបានឆាន់កើតទេអត់ទេថងយាមមានដៃនៅសល់ទាំងពីរដែលមកខាងកាន់ទឹកដែលមកខាងកាន់បាយទទួលឲ្យពេញពោះមានកម្លាំងធ្វើការតទៀតតាពុរដ្ឋខ្មែរចេះគិតយកការតស៊ូរឿងមិនប៉ុណ្ណឹងហើយនៅឥឡូវនេះអាត្មាកំពុងនៅក្នុងទីក្រុង Washington DC ល្ងាចម៉ោង6អាត្មាដល់ទីក្រុង New York យ៉ាងយូរបំផុតពេលខ្លះអាត្មាស្ទុតឡាន
5:20 នាទីអត់ឈប់ម្ដងទេខ្ញុំធ្វើបានដូចថ្មឯងមានអ្នកណាហ៊ានបើកឡាន5:00ឬ8:00ឈប់ម្ដងទេអត់ធ្វើអត់បានអញ្ចឹងបើយើងហ៊ានប្រថុយប៉ុណ្ណឹងបានអាចខ្លាយទៅជារឿងតស៊ូឲ្យជាតិរស់កើតកុំនៅជញ្ជក់ជាតិរស់ជាតិពីជាតិយើងណាញាតិញោមឥឡូវអាត្មាទាញចំណាប់អារម្មណ៍ញាតិញោមជន់រួមជាតិទៅចិត្តនឹងដល់វេទិកាពិភាក្សាគ្នាកាលពីដើមឆ្នាំ2010-11របាយការណ៍ក្លឹមមឺ Global Witness ហើយនឹង Freedom House គេបានចេញរបាយការណ៍ផ្សាយថាប្រទេសខ្មែរជា Country for Sale ប្រទេសសម្រាប់លក់ហើយអ្នកដែលយកប្រទេសទៅលក់នឹងក្រុមហ៊ុនសែនហ្នឹងឯងគឺបពុះហ៊ុនសែនលក់ព្រីលក់ដីផ្ដល់ដីសម្បត្តិឲ្យជួនបរទេស99ឆ្នាំដល់យើងនិយាយយ៉ាងយូរនិយាយយ៉ាងច្រើនឆ្នាំគេបន្ថយមក55ឆ្នាំឥឡូវក្រុមហ៊ុនសម្បត្តិដូរពី99ឆ្នាំមក55ឆ្នាំ55ឆ្នាំក៏ស្ថិតនៅក្នុងកែផែនការរំកិលយកទឹកដីយើងដែរកុំអាលអពី99ឆ្នាំមក55ឆ្នាំគិតថាជាដំណោះស្រាយអត់ទេញាតិញោមអត់អាចទេមិនមែនទេមិនអាចគិតផុតទេរឿងប៉ុណ្ណឹង55ឆ្នាំបើគិតជាអាយុមនុស្សអាយុតស៊ូបាត់ហើយបើគិតជាការលីបតបាក់ទឹកដីលីបរួចបាត់ទៅហើយហើយកូនដែលគេមកកើតនៅស្រុកខ្មែរបើនិយាយពីរៀនសូត្រនឹងការការពេញស្ថាប័នរបស់រដ្ឋបាត់ហើយដូច្នេះអានឹងសម័យគឺមើលញាតិញោមដី3លានហិកតាដែលផ្ដល់ឲ្យយូនណាបើញោមចេញពីស្រុកបារាយចាប់ពីឃុំបាក់សនារហូតដល់ស្រុកប្រាសាទបល្ល័ង្កខេត្តកំពង់ធំភូមិយូនក្រឹមតែមួយតំបន់នោះមិនតិចជាង100,000នាក់ទេក្រឹមតែមួយខ្សែនឹងផងយើងអត់ទាន់គិតខេត្តផ្សេងទេយើងអត់ទាន់គិតតំបន់ព្រីស្អាអតីតកាលតំបន់ចង្ការកៅស៊ូចេញពីពាកកណ្ដាលស្រុកវ៉ារិនពាកកណ្ដាលឃុំស្រុកវ៉ារិនរហូតទៅដល់ឃុំរំតងស្រុកអន្លង់វែងខេត្តឧត្តរមានជ័យបន្លោះពីហ្នឹងជាបន្លោះដែលគេលាក់យូននៅខាងក្នុងយើងមានដឹងអានឹងអត់យើងមានគិតតស៊ូអានឹងអត់មិនមែនរឿងទូចដីសម្បត្តិលីងលីងទេណាញាតិញោមធួនអានឹងហើយដែលរបាយការណ៍អន្តរជាតិគេនិយាយថា country for sale ឥឡូវនេះមិនមែន country for sale ទីទេគឺ country for military base ធួនជាង country សម្រាប់លក់ទៀតញោមធួនជាងប្រទេសសម្រាប់លក់ឥឡូវដល់តនកលដែលកូនកកស្ទើរតែឬខ្លួនមិនរួចវិលចំណុចនេះសាថ្មីអាថ្មីឈប់និយាយអាខ្មោចឋានស៊ូនឹងញោមមើលអត់ឃើញទៅមិនដល់ភ្នែកមើលឃើញយូនជីជៀនខ្មែរជៀនជីជៀនខ្មែរពួកក្រុមលោកសង្ឃដែលប៊ូធ្វើចោក្នុងសាសនានៅនិយាយរឿងទៅឋានស៊ូជាតិគេជីជៀនអស់ហើយអត់ធ្លាក់នៅរក់ទេញោមនិយាយប៉ុណ្ណឹងផ្ទុយទៅវិញណានៅរក់នៅស្រុកខ្មែរណានៅរក់គឺការឈឺចាប់របស់ខ្មែរហ្នឹងភាសាអាត្មាប៉ុណ្ណឹងអត់ធ្ងន់ទេប៉ុនជាតិសាសអាត្មាមួយដែលគេជីជឿនគេជឿនឆ្លីដល់កម្រិតមិនក៏មិនបើកភ្នែកមើលចាប់អារម្មណ៍ឡើងញោមអាត្មាគ្រាន់តែរៀបពីឃុំបាក់សនាស្រុកបារាយខេត្តកំពង់ធំទៅដល់ស្រុកបល្ល័ង្កមកខ្សែនឹងផ្ទះយូនទាំងអស់មកដល់ម៉ោងនេះគ្មានអ្នកណាចូលបានទេគេធ្វើបលោះកោះខ្ពស់ទៅលើផែល30ម៉ែត្រលើងមើលពីលើដាក់រ៉ាដាចាប់ពីលើតើមានខ្មែរណាដែលចូលតំបន់នោះចូលតំបន់នោះបាញ់ពីលើមកខ្ល้ายទៅជាអធិបតេយ្យភាពរបស់យូនរួចបាត់ទៅហើយហ្នឹងអ្នកណាដែលមានឱកាសទៅដើរពីឃុំបាក់សនារហូតស្រុកបល្ល័ង្កកាត់ឃុំកាជាមួយនៅស្រុកសន្ទុកឆ្លងកាត់ភ្នំសន្ទុកមួយបុកធ្លាយទៅប្រាសាទបល្ល័ង្កញាតិញោមហើយបន្លោះនឹងគឺអាបន្លោះព្រីធំជាងគេតំបន់នឹងគឺស្រុកសិនដាន់បារាយស្រុកសន្ទុកវាគេកាត់យកមកឆេងខាងនេះស្រុកបារាយស្រុកសន្ទុកស្រុកសិនដាន់ប្រាសាទបល្ល័ង្កមកខ្សែនឹងមកខ្សែនៅខាងជើងដៃខាងជើងថ្នល់ជាតិលេខ6ញាតិញោមភូមិគេទាំងអស់ទៅហើយនឹងអាត្មាអត់រៀបខេតផ្សេងផងតំបន់មួយទៀតដែលអាត្មាជាតំបន់ដែលយើងរូបបោចវើបោចបដៅតទួលយកអនុផលពីព្រីឈើគឺតំបន់ព្រីស្អាតព្រីដែលធំជាងគេនៅតំបន់ខេត្តសៀមរាបហៅព្រីស្អាតពាកកណ្ដាលឃុំស្រែនុយចេញពាកកណ្ដាលពីអូកូនតឹងទៅញាតិញោមចេញពីពាកកណ្ដាលអូកូនតឹងទៅដល់គេហៅតាមេកតមុកផុតតាមេកតមុកដល់ឃុំអន្ទងតំបន់នឹងគឺតំបន់ចង្ការកាស៊ូដែលយូនកំពុងតែរស់នៅក្នុងទីតាំងនឹងតំបន់គ្រប់គ្រងខេត្តពីររួមគ្នាគឺខេត្តសៀមរាបនិងខេត្តព្រះខេត្តឧត្តរមានជ័យឃុំរំតងស្រុកអន្លង់វែងខេត្តឧត្តរមានជ័យឃុំស្រែនុយស្រុកវ៉ារិនខេត្តសៀមរាបតំបន់2នឹងពុះ
ពាក្យកណ្ដាលពីគ្នាគ្រប់គ្រងខេត្ត2ហ្នឹងប៉ុន្តែញាតិញោមជ្រាបថាយើងអាចប៉ះពាល់ទីតាំងនឹងបានទេសពថ្ងៃញាតិញោមទូទៅស្គាល់តំបន់ហ្នឹងបានអាត្មានិយាយអាត្មានិយាយតំបន់ណាដែលមនុស្សទូទៅស្គាល់តំបន់ផ្សេងទៀតអត់សូវស្គាល់ក្រៅពីការរៀបចំខ្សែក្រវ៉ាត់មួយចេញពីក្បែរយាយម៉ៅខេត្តបៃលិនកាត់ទៅថ្មដាខេត្តក្រចេះស្រុកវៀលវែងឈ្មោះទៅដល់ស្រុកថ្មបាំងខេត្តកោះកុងនេះជាខ្សែក្រវ៉ាត់ដែលជួនជាតិចិនត្រៀមយកមកខាងមកខាងខាងនេះចិនមកខាងខាងនេះយូនញាតិញោមធ្ងន់ជាតិសាសមួយខ្ល้ายទៅជា military base country for military base ពីឆ្នាំ2010 country សម្រាប់សែលឥឡូវតើពលរដ្ឋម្ចាស់ប្រទេសកម្មសិទ្ធិនៃណាទៅត្រឹមរស់អញ្ចឹងទៅទេណាការតស៊ូវាអាចជួបឧបសគ្គខ្លះក៏ប៉ុន្តែមានសង្ឃឹមធំប៉ុន្តែបើរងចាំគីជឿនក៏ដោយសពថ្ងៃអាចជាជំរឹះមួយមិនល្អអាចជាឧបសគ្គធំសម្រាប់ជាតិប្រចារណាញាតិញោមជនក្នុងជាតិធ្ងន់ណាស់អានឹងហើយដែលអាត្មាហ៊ានប្រើពាក្យថ្ងៃនេះអសរោះច្រើនរឿងប៉ុន្តែញោមយកទៅគិតសាក់មើលមើលពាក្យប៉ុណ្ណឹងដាស់ឲ្យញាតិញោមក្រដើម្បីការពារដីប៉ុណ្ណឹងបើញោមចាត់ទុកភាសាអាថ្នាអាត្មាប៉ុណ្ណឹងឈឺចាប់ណាចោះអារឿងដែលគេដុតទៀសចូលគេយកដីចាប់ម្ចាស់ដាក់គុកអានឹងឈឺជាងភាសាអាត្មាដាស់ឲ្យញោមយល់ត្រូវឬក៏វាអាការចងកពើតឡាប់សេកតក្រយរុញចូលគុកនឹងវាជាការឈឺចាប់ជាងអានឹងសូមញោមពិចារណាស្លេះប៉ុណ្ណេះរឿងពន្ទាយយុធាច្បាស់របស់គេដែលមានកាសែតចោះហើយកាសែតដែលបានពើដែលមានមកចោះនេះគឺយោងទៅលើទិដ្ឋភាព3ទិដ្ឋភាពទី1រដ្ឋមន្ត្រីការបរទេសសហរដ្ឋអាមេរិកបាននិយាយជាមួយហ៊ុនសែនទិដ្ឋភាពទី2លោកអនុប្រធានាធិបតីរបស់សហរដ្ឋអាមេរិកនិយាយជាមួយហ៊ុនសែននៅសិង្ហបុរីទិដ្ឋភាពទី3គឺគេរំលឹកប្រវត្តិសាស្ត្រអតីតកាលលោកលីសៀនឡុងប្រាប់ថាយួនធ្លាប់ជានិជួនឆ្លៀនពៀនទឹកដីទិដ្ឋភាពទី3ទិដ្ឋភាពទី5គឺរបាយការណ៍ចារកម្មពិសេសរបស់សហរដ្ឋអាមេរិកដែលគេបានរាយការណ៍ថាមានពន្ទាយយោធាជើងទឹកយ៉ាងធំនៅក្នុងព្រះរាជាណាចក្រកម្ពុជាទិដ្ឋភាពទី6ហេតអាវីក៏រដ្ឋាភិបាលក្រសួងការពារជាតិរបស់ខ្មែរបដិសេធការចូលរួមជួយស្ដារមូលដ្ឋានទឹករបស់សហរដ្ឋអាមេរិកនៅតំបន់ទឹករៀមមិនអាចឲ្យសហរដ្ឋអាមេរិកចូលទៅសហការរឿងកិច្ចការយោធាទេព្រោះបែកការអារឿងចិនធ្វើពន្ទាយយុធានៅស្រុកខ្មែរនេះ6ទិដ្ឋភាពនេះលមមយកតកឹកវាមានតិលហើយក៏ជាស្ដែងហើយកុំនិយាយថាអត់មានភឿតាំងកុំនិយាយថាអត់មានប្រភពទៀង6នឹងរឹងមើមហើយញាតិញោមក្រែងតែយើងតាមអាប្រភពនឹងអត់ទឿនថាអត់មានប្រភពអានឹងធ្ងន់ណាអត់បានទេញាតិញោមកុំនៅដេកត្រមួកតទៀតណាកុំដេកអបអតីតកាលច្រើនពេកណាពេលខ្លះនេះអាស្អីដែលយើងមើលឃើញយើងពលត្រូវបានយើងយល់បានបច្ចុប្បន្ននេះណាលើកមកជជែកទៅបានជាតិសារយើងទទួលនៅការពុតបានទិដ្ឋភាពទី7ដែលអាត្មាទាញជាតិលហើយក៏បោកផ្សំដើម្បីឲ្យញាតិញោមត្រិះរិះពិចារណារឿងករណីសម្រាប់3កងទៅនឿមិនសម្រាប់ឯញោមនេះគឺជាផែនការនៃការលាក់អាវុធដាក់ចូលបន្ទាយយោធារបស់ជាតិនៅខេត្តកោះកុងធ្ងន់ណាស់ញោមក៏ប៉ុន្តែវាមានរបាយការណ៍អាចកំបាំងនៅទីនោះតន្លាយរឿងអាចកំបាំងនៅទីនោះទៅឃើញសំរាមញោមធ្វើជាសាកពនិតមើលអាក្នុងបន្លោះសំរាមនឹងវាប្រហងមិនដែលអ្នកណាគេដាក់សំរាមអត់អោយតឹងដាក់ធូធូអញ្ចឹងទេគឺបន្លោះកណ្ដាលនឹងជាកន្លែងលាក់សម្ភារៈសង្កាត់ហើយមានទូចទេញោមញោមធ្វើជាសាកទៅពនិតមើលអាកងទៅនឿទាំងអស់នឹងប្រហងក្នុងណាសុំកុំយកតាប្រស្រ័យភ្នែកនឹងមើលតាអាខាក្រៅដែលគេដាក់មើលអាខាងក្នុងនឹងស្អីដែលគេលាក់តែគេយកអារបស់ខាងក្នុងចេញអស់ហើយបានគេបង្អើលរឿងសម្រាមយើងអាចចាប់ទុកអ្នកដឹកនាំប្រទេសខ្មែរបច្ចុប្បន្នយកប្រទេសសម្រាប់លក់យកប្រទេសសម្រាប់ដាក់សម្រាមយកប្រទេសសម្រាប់ដាក់ទើបបរទេសដែលក្បត់ជាមួយនឹងច្បាប់កម្ពុជារបស់ជាតិគឺច្បាប់រដ្ឋធម្មនុញ្ញអានឹងធ្ងន់មែនទែនតែមកញោមហើយបើគេចាត់ទុកប្រទេសយើងជាសម្រាមគេចាត់ទុកប្រទេសយើងជាកន្លែងច្បាំងសម្រាប់អន្តរមហាអំណាចគេចាត់ទុកប្រទេសយើងជាសម្រាប់លក់ហើយយើងម្ចាស់ប្រទេស6ដុល្លារលៀនលាក់នៅលើកដៃសំពីតអង្វៃហៅឈ្មោះដែលជួដល់ណាទៀតគ្មានពូជណាដែលកំសាកជាងពូជខ្មែរមួយនេះទេបើគឺដោយសពសពទៅនោះចង់ខឹងនឹងអាត្មាដល់កម្រិតណាទៀតខាងនោះព្រោះយើងឃើញអញ្ចឹងមែនកំសាករហូតដល់ប្រទេសគេដាក់សម្រាមតដាក់ហើយគ្មានពលរដ្ឋខ្មែរណាមួយហ៊ានងើបនិយាយ
គ្មានអ្នកណាមួយមានភាពក្លាហានគឺដល់ប្រាប់ការពឹតអត់ហ៊ានធ្វើហើយបើនិយាយប្រាប់ប៉ុណ្ណឹងថាអុយប៉ុណ្ណឹងហើយខឹងទៀតអានឹងអូខេមានអីត្រូវមានទូអាត្មាអាត្មាកំពុងដេកនៅសហរដ្ឋអាមេរិក Washington DC តាប៉ុន្តែជាតិសហអាត្មាមិនអាចរងគ្រោះអញ្ចឹងបានទេការមកអង្គុយនៅទីនេះក៏ដើម្បីមានឱកាសនិយាយប្រាប់ការពឹតអស់នឹងដែរចិនរ៉ានពូថ្ងៃមួយនឹងវិលទៅស្រុកខ្មែរវិញអត់ទេអាត្មាធ្វើឲ្យផ្លេចហ្មងបើត្រូវស្ពាយសាក់កដោស្ពាយមីននៅក្នុងពីលអាត្មាកំពុងធ្វើអញ្ចឹងអាត្មាធ្វើអត់មានទុំនេះញោមគេសម្លាប់ពុយសាសអស់ទាំងលៀនទាំងលៀនឲ្យឯងឡៃនៅសងំទៅតាមស៊ូដល់ណាទៀតអត់ទេត្រូវស្ពាយកបោបស្ពាយអង្គតស៊ូតាមព្រីធ្វើកើតណាញោមបង្ហាញការជឿចាប់បង្កើតកលាហលទៅសង្គមនេះមានដោះស្រាយបញ្ហាបានបើសិននៅប៉ុណ្ណឹងតទីដល់អន្តរជាតិគេច្រឡំតាខ្មែរមានសក្តីសុបង្កើតកលាហលព្រឹបសង្គមមួយនេះរោដំណោះស្រាយហ៎គុំទូមនីងច្រើនពេកដាក់ទៅញោមនឹងអាត្មាសូមធ្វើការវិភាគដែលគេយកប្រទេសមកដាក់ធ្វើជាប្រទេសយុធាក្រៅពីគេយកប្រទេសមកលក់យកប្រទេសទៅកលែងដាក់សំរាមគេយកប្រទេសមកធ្វើជាប្រទេសយុធានេះអាត្មាជូនយុបល់ញាតញោមប៉ុណ្ណេះពេលវេលាយើងបានមកដល់សម្រាប់វេទិកានៃការពិភាក្សាក្នុងវេទិកាទូរទស្សន៍ព្រះអាទិត្យថ្ងៃនេះយើងនឹងជជែកគ្នាអំពីបញ្ហាសំខាន់មួយគឺយើងជជែកពីបញ្ហាទម្រង់នៃការសម្លាប់ពូជសាសខ្មែរដែលខ្មែរទូទៅមើលមិនឃើញហើយគេសម្លាប់មិនទាន់បញ្ចប់តាមផែនការនៃការសម្លាប់ដើម្បីលៀបត្របាក់ទឹកដីទេថ្ងៃនេះយើងមានឱកាសបានអញ្ជើញលោកអឿចក្រាដែលជាសិល្បករម្នាក់និងជាអ្នកតស៊ូតាមតំបន់ជ័យដែនមួយរូបបានបន្តរក្សាជំហរនៃការតស៊ូនឹងដដែលហើយយើងបានអញ្ជើញលោកអឿចក្រាតាមប្រព័ន្ធទូរស័ព្ទដោយសារ Facebook ហើយនិង Skype មិនអាចមានសេវាគ្រប់គ្រាន់ស្មារតីតាមបណ្ដាញទូរស័ព្ទសូមអញ្ជើញលោកចក្រាមានប្រសាសន៍តាកតងនឹងប្រធានបទថាតើគេរៀបចំផែនការសម្លាប់ខ្មែរក្នុងទម្រង់នៃការសម្លាប់លួចលាក់ដែលខ្មែរមើលទៅមិនឃើញមានរូបភាពយ៉ាងម៉េចខ្លះសូមលោកជួយស្រាយបង្ហាញបកស្រាយបំភ្លឺឲ្យពលរដ្ឋខ្មែរមើលឃើញពីទម្រង់នៃការសម្លាប់នេះសូមអញ្ជើញណាសូមស្វាគមន៍ពីគុណនិងសូមអរគុណគុណនិងអរគុណទូទាត់ព្រះចិត្តអើបញ្ចូលកណាឆាជាថ្មីម្ដងទៀតពិបាកណាស់ពិបាកណាស់ទីគុណដូចទីគុណលើកឡើងខាងតើមានថាពិបាកកែគំនិតថ្មីយើងឲ្យធ្វើគំនិតថ្មីណារឿងយើងដែលជាមនុស្សខ្មែរហ្នឹងតែងតែពឹងមេហ្នឹងវាជាចរិតរបស់ខ្មែរយើងពឹងមេពឹងស្ដាច់ពឹងមេពឹងស្ដាច់ពីមុនយើងមានបញ្ហាអីយើងពឹងសម្ដេចអើតាំងពីសម័យសង្គមរាជជំពីមុនមកយើងមានរឿងអីយើងអត់ដោះស្រាយខ្លួនយើងយើងពុនសម្ដេចទៅហើយដល់សម័យឥឡូវយើងពុនសម្ដេចដៃជូណាហើយសម្ដេចទាំងពីរហ្នឹងมันបានជាដោះស្រាយបញ្ហាឲ្យខ្មែរយើងបានទីដូច្នេះ30 40ឆ្នាំទៅឲ្យខ្មែរយើងនៅតែនិយាយពីរឿងតដែលតដែលណាអត់មានសម្ដេចជាបញ្ហាអីមួយយកដុំកភួនខ្លួនឯងតែដុំខ្លួនឯងមកដោះស្រាយតែដុំបញ្ញាខ្លួនឯងមកដោះស្រាយបីក្នុងរឿងហ្នឹងតឹងណាស់បងប្អូនដូចកណាធ្លាប់សរសេរជាងថាអូនសរសេរច្រាស់ចុងកាត់ត្រង់ឆ្លងស្រុកណាយកគូធ្វើមុខឆ្លងអូឆ្លងលោកាឆ្លងអាមេរិកឆ្លងអាស៊ីខ្មែរទៀងព្រាត់គ្នាឲ្យគេមើលងាយណាឥឡូវនេះខ្មែរទៀងព្រាត់គ្នាឲ្យគេមើលងាយហើយខ្មាំងគេដឹងចរិតយើងច្បាស់ហើយតែយើងពឹងមេការពឹងមេរបស់យើងនេះគឺត្រឹមទៅគឺតែមេរបស់យើងមានទស្សនវិជ្ជាធម៌មានធម៌ពិតប្រាកដជាមេចេះគ្រប់គ្រងកូនចេះប្រុងកូនចេះក្រាបសំដៅកូននឹងឲ្យកូននឹងមានចិត្តសុខដុមរមនានៅក្នុងស្រុកក្នុងសង្គមប៉ុន្តែមេក្រោយក្រោយមកនឹងគេខ្មាំងគេបំបែកយើងពីមេគេធ្វើឲ្យយើងនឹងមើលឃើញមេខុសហើយឲ្យមេនឹងមើលឃើញយើងខុសជាបំបែកយើងកាលណាយើងជាបំបែកគ្នាយើងបាត់បានបំបែកដើម្បីយើងគេគ្រប់គ្រងយើងហើយមោទនភាពនៃជាតិរបស់យើងលែងមានយើងមានតែមោទនភាពសម្រាប់ឯងឯងឯងលែងជឿមេអាមេក៏លែងជឿកូនណាដូច្នេះទៅវាទៅជារឿងមួយដែលពិបាកនឹងនិយាយគុណប៉ុន្តែយើងមិនបោះបង់ការនិយាយទេណាការសម្រាប់នឹងពីសម័យមុនហ្នឹងចាស់ចាស់បុរាណយើងហ្នឹងក៏បន្សល់រឿងច្រើនណាស់ទៅក៏យើង
ហើយរឿងដែលជាកតិមួយខ្មែរយើងគួរគិតគឺរឿងបើសិនជាយើងធ្លាប់ស្ដាប់ពីគេក្ដីស្ដាប់លខោនក្ដីគឺបាច់ចេញទៅវាងចូលទៅលេងព្រៃជាមួយនឹងមហាស្រីមហាស្រីនឹងល្អណាស់ក៏ប៉ុន្តែទៅស្ដាច់ចូលមកពីចេញពីព្រៃមកវិញចាប់ការដើរលេងនៅក្នុងព្រៃហ្នឹងចូលមកវាងវិញចាប់ទៅយកលក្ខណីចូលស្រុកអាយកសណីវាខ្លែងខ្លួនទៅស៊ីប្រពន្ធបាត់ទៅយកប្រពន្ធទៅបាត់យកមហាសីទៅបាត់ទៅខ្លែងខ្លួនមកធ្វើជាយកកណីចូលទៅក្នុងស្រុកយើងមកនេះខ្មាំងបន្លំខ្លួនយកកណីបន្លំខ្លួនចូលមកក្នុងស្រុកយើងហើយស៊ីរូបទីក្នុងដែលពលពតគាត់ប្រើពីនឹងខ្មាំងស៊ីរូបទីក្នុងហើយខ្មែរយើងមិនព្រមជីករកខ្មាំងស៊ីរូបទីក្នុងឲ្យគឿនទេណាហើយមិនព្រមសម្រេចជាបញ្ហាអរិយជនឯងនេះខ្មែរយើងនៅតែសំងំពឹងមីនឹងតរទៀតពុំមីជាយកចំណីដល់ជាជឿនខ្មែរយើងចើងពេកគុណកណានទៅជាជាខ្លៃណាទេប៉ុន្តែរឿងការសម្រាប់ហ្នឹងវានៅតែអញ្ចឹងអូនណានឹងតែបន្តទៅមុខតរទៀតចឹងដោយសារញាតិញោមជនដូចវាដោយសារអាត្មាភ្ជាប់តាមទូរស័ព្ទហើយសំឡេងមិនសូវឮបានខ្លាំងល្អមិនដឹងជាត្រូវសេរីយ៉ាងម៉េចអាត្មាភ្ជាប់ដោតទូរស័ព្ទទៅនឹងការផ្សាយបន្តផ្ទាល់តែម្ដងសង្ឃឹមថាទូរស័ព្ទនឹងវាឮសំឡេងខ្លាំងប៉ុន្តែវាឮល្មមតែអាចស្ដាប់បានចន្ទិនពូមិនឮមិនសូវល្អយើងជួបឧបសគ្គនឹងបច្ចេកទេសសេវាអ៊ីនធឺណិតផងហើយសំឡេងទូរស័ព្ទផងក៏ប៉ុន្តែអាត្មាចង់បានចម្លើយទៅតាកតងនឹងរូបភាពនៃការសម្លាប់ក្នុងទម្រង់មួយដែលខ្មែរទូទៅមើលមិនឃើញតើលោកចក្រាអាចជួយពន្យល់អំពីទម្រង់នៃការសម្លាប់ដែលយើងមើលមិនឃើញនោះមានទម្រង់អីខ្លះសូមអញ្ជើញទម្រង់នៃការសម្លាប់ពីមុនមើលឃើញគឺគ្រប់យើងសង្គ្រាមសៀនទៀនជាដាវជាលំប្រែងជាកំភ្លើងជាអាវុធឥឡូវនេះទម្រង់ជាបច្ចេកទេសគឺធ្វើយ៉ាងម៉េចក៏ដោយឲ្យតែមនុស្សខ្មែរស្លាប់ចាប់តាំងពីរឿងបំពុលជាតិគីមីចូលទៅក្នុងទឹកចូលទៅក្នុងឆ្នាំហើយចូលទៅក្នុងចំណីរហូតដល់គ្រោះថ្នាក់ចរាចរណ៍រហូតដល់សន្តិភាពគ្រប់ប្រព័ន្ធនៃជីវិតទាំងអស់ហើយឥឡូវនេះណាសូម្បីតែរឿងមន្ទីរពេទ្យដែលគេអាចបង្កើតបានសម្រាប់ព្យាបាលប្រជាជននៅក្នុងស្រុកក៏ជាប្រព័ន្ធមួយដែលគេមិនអោយខ្មែរយើងបង្កើតពេទ្យល្អដែរហើយគុណគិតមើលថាមនុស្សកើតមកតែងតែមានជំងឺហើយតើកាលណាយើងឈឺយើងរត់ទៅរកពេទ្យហើយពេទ្យបើសិនជាពេទ្យនឹងជាពេទ្យជាអ្នកចង់ជួយអ្នកជំងឺគឺអ្នកជំងឺនឹងជាឲ្យរស់តទៅទៀតប៉ុន្តែពេទ្យក្នុងសម័យបច្ចុប្បន្ននេះជាទីដាក់អ្នកដែលចង់សម្រាប់យើងឲ្យខ្លាចទៅជាពេទ្យពេទ្យមួយជាពេទ្យបោះយួនពេទ្យមួយជាពេទ្យបោះថៃហើយយើងតែងតែនិយាយក្នុងប្រវត្តិសាស្ត្រយើងថាយើងមានសត្រូវពុយសាសយើងមានខ្មាំងពុយសាសយើងមានហើយជំនឿផ្សេងដែលចង់បំបត្តិពុសាយើងប៉ុន្តែអ្នកដែលចង់បំបត្តិពុសាយើងខ្លាចទៅជាគ្រូពេទ្យសម្រាប់កម្មជាបាលយើងហើយបើសិនជាយើងឈឺសួរថាតើគេចង់ទប់យើងឬលោកតើទៀតនេះជារូបភាពនៃការសម្រាប់មួយដែរហើយយើងច្រើនណាស់បើសិនជាយើងប្រន់តែបរិយាយវានាំតែយើងទៅគេអត់ចប់ទេគុណក៏ប៉ុន្តែបងប្អូនខ្មែរយើងអាចពិចារណាឥឡូវនេះសម័យមានបញ្ហាមានការសិក្សារៀនសូត្រច្រើនសាលាមិនបិទដូចសម័យពលពតទេយើងសុទ្ធតែជំនុំមានបញ្ញាហើយបញ្ញវន្តពីស្រុកឯខ្លួនណាមើលឃើញតែខ្លួនឯងថាតើហេតុអីបានជាសង្គមខ្មែរយើងរស់នៅក្នុងលក្ខណៈអន់ជាងដេតឆានទៅទៀតចឹងប្រទេសមួយនឹងជាតាហើយអន់ជាងដេតឆានគ្រប់សម្បត្តិមរតកជាតិទាំងអស់ដែលយើងខំថែរក្សាមនុស្សខ្មែរចរិតខ្មែរលក្ខណៈប្រពៃណីទំនៀមទម្លាប់ខ្មែរយើងដែលជាពលិងខ្មែរយើងខំថែរក្សាឥឡូវនេះគេបំផ្លាញទាំងអស់ចា៎បំផ្លាញចឹងជីវិតមនុស្សខ្មែរពួកអ្នកសក់រួញមករៀនហើយដែលគុណដើរថតមើលគ្រប់ស្អាតទីក្រុងទាំងអស់ក្រុងពលក្រុងធំនៅក្នុងសុខស្មែរថតមើល
ហើយយកមកស្រុកកញ្ចក់មើលតើមានមុខសក់រួញមុខរីហ្នឹងដូចមុខព្រះតិគុណបុត្របន្ទៃហ្នឹងតរទៀតខ្មែរយើងនេះជារូបភាពនៃការបំបត្តិពុះសាសមួយតែខ្មែរយើងមើលអត់ឃើញគុណហើយនិយាយដល់តែចំណុចនេះគេអាចចោទថាសាសនានោះជាអ្នកប្រកាន់ពុះសាសប៉ុន្តែមិនមែនទេមិនមែនប្រកាន់ពុះសាសគឺជារឿងស្រឡាញ់និងអាណិតពុះសាសគុណហើយប៉ុណ្្នឹងបាទគុណរឿងគេសម្រាប់គេយើងគួរណាឈប់និយាយពីរឿងគេសម្រាប់យើងគួរណាគិតនាំគ្នាធ្វើយ៉ាងម៉េចបើសិនជាយើងមិនទៀនក្នុងការងើបឈរសម្រាប់គេវិញទេគាត់យ៉ាងហោចណាស់បើងើបឈរដើម្បីការពារពូជសាសន៍យើងឲ្យនៅដែរណាអរគុណចំណាត់ពងញាតិញោមជនរួមជាតិទូរទស្សនិកជនទាំងអស់មុននឹងយើងពិភាក្សាបន្ថែមបន្តិចទៀតនេះដោយសារបញ្ហាសម្លេងខាងលោកចក្រាស្ដាប់ឮមិនខ្លាំងខ្ញុំកណាអាត្មាទៀងចំណាប់អារម្មណ៍ញាតិញោមអោយមកស្ដាប់សន្តិនាយករដ្ឋមន្ត្រីមកឃ្លាដែលគិតអះអាងថាគិតមិនទាន់ធ្វើនយោបាយខុសមិនទាន់ធ្វើឲ្យខ្មែរស្លាប់ប៉ុន្តែអាត្មានឹងទាញចំណាប់អារម្មណ៍ថាខ្មែរស្លាប់ត្រង់ជ្រុងណាមុននឹងយើងពិភាក្សាបន្តទៅសំណួរទី2ចំណានសំណួរទី3ចំណានពូសូមទស្សនាបន្តិចសិនខ្ញុំគិតថានយោបាយរបស់ខ្ញុំបាច់ជីវិតនេះគឺមិនតាន់បាត់តាន់ខុសបាត់តាន់ធ្វើឲ្យប្រជាជនខ្លាចជនរានពោមកឃ្លាមិញនេះគឺថានយោបាយគឺមិនទឿនខុសមិនទឿនធ្វើឲ្យពលរដ្ឋខ្មែរស្លាប់ប៉ុន្តែអាត្មាទាញចំណាប់អារម្មណ៍ថាតើចំណុចដែលហ៊ុនសែនខុសកន្លែងណាពលរដ្ឋខ្មែរស្លាប់កន្លែងណាសូមញាតិញោមយកទៅពិចារណាចំណុចដែលហ៊ុនសែនខុសដែលយើងមើលឃើញទូទៅគ្រប់គ្នាខុសទី1ប្រទេសជារបស់ប្រជាពលរដ្ឋប៉ុន្តែហ៊ុនសែនយកលក់សម្រាប់ក្រុមគ្រួសារខ្លួនឯងអានឹងខុសទី1ជានយោបាយទុច្ចរិតទី1មិនសម្រាប់លក់យកទ្រព្យសម្បត្តិទៅចិញ្ចឹមក្រុមគ្រួសារខ្លួនឯងទេអានឹងខុស1ហើយកុំអោយនិយាយថាមិនទឿនខុសនឹងខ្ញុំយកទៅគិតទៅថ្លឹងថ្លែងទៅឆ្លើយតបគិតវិញផងចំណុចទី2ដែលថាហ៊ុនសែនខុសពលរដ្ឋចង់បានការផ្លាស់ប្ដូរចង់មានសិទ្ធិសេរីភាពចង់មានប្រជាធិបតេយ្យពេញលេញដែលពលរដ្ឋគ្រប់គ្នាអាចរស់បានដោយស្មើភាពចង់មានប្រព័ន្ធយុត្តិធម៌ស្មើភាពគ្នាស្តង់ដារតែមួយកុំអោយស្តង់ដារពីរហ៊ុនសែនរំលាយឆន្ទៈគេចោលបង្កើតប្រព័ន្ធអយុត្តិធម៌បង្កើតយុត្តិធម៌បែបស្តង់ដារពីរហៅអយុត្តិធម៌ជំនាន់ពោនឹងជាកំហុសនយោបាយទី2កំហុសនយោបាយទី3ដែលពលរដ្ឋខ្មែរគោរពទៅលើច្បាប់កម្ពុជារបស់ប្រជាជនប្រទេសជាតិគឺច្បាប់រដ្ឋធម្មនុញ្ញដែលចែងដាច់ខាតមិនអោយបរទេសមកឈ្លានពានរំលោភបំពានឬបរណភាពទឹកដីហ៊ុនសែនប្រជុំសភា2005ចុះសន្ធិសញ្ញាបំពេញបន្ថែមឆ្នាំ2005កាត់ទឹកដីខ្មែរអយុធនឹងឯងជានយោបាយខុសមិនមែនអត់ខុសទេញាតិញោមចឹងទៀងអានឹងយកទៅមើលផងចំណុចមួយទៀតដែលគេនិយាយពីការចូលរួមរបស់ប្រជាពលរដ្ឋដើម្បីទៅមើលព្រំដែនរបស់ខ្លួនត្រូវបានហ៊ុនសែនចាប់ដាក់ពន្ធនាគារសូម្បីតែអ្នកតំណាងរាស្ត្រដែលទៅធ្វើការសិក្សាពីបញ្ហាព្រំដែនរបស់ខ្លួនគឺលោកអ៊ុំសមាននិងលោកហុងសុហួរជាសមាជិកព្រឹទ្ធសភាដែលមានអភិឯកសិទ្ធិធានាដោយច្បាប់ហ៊ុនសែនចាប់ដាក់គុកនឹងហើយខុសកន្លែងនឹងហើយនឹងអាចចំណុចដែលគាត់ថាអត់ទឿនខុសអាត្មាបោអខុសអុយ3 4ហ្នឹងចំណុចដែលថាមិនទួនធ្វើឲ្យខ្មែរស្លាប់ប៉ុន្តែអាត្មាថាស្លាប់ស្លាប់ទី1ប្រពន្ធសុខុមាលភាពសង្គមដែលអាចធ្វើបានតាមបច្ចេកវិទ្យាទំនើបឥឡូវនេះតែហ៊ុនសែនធ្វើមន្ទីរពេទ្យឲ្យដល់ថយក្រោយមន្ទីរពេទ្យគ្មានថ្នាំគ្រូពេទ្យបាត់បង់សិទ្ធិសិលធម៌ហើយអត់មានគ្រូពេទ្យគ្រប់គ្រាន់ជនបទដាច់ស្រយាលឈឺពោះឆ្លងតលីរងចាំថ្ងៃងើបអត់មានបើអត់មានគ្រូខ្មែរឆ្លងតលីតាមខ្មែរងើបបាត់នឹងហើយដែលធ្វើឲ្យខ្មែរងើបណាហ៊ុនសែនមិនមើលមិនឃើញដែលជួឈ្មោះពរុះម្លឹងមើលកលែងងើបអត់ឃើញហើយពរុះខ្មែរនៅជឿទេថាគាត់អត់ទន់ធ្វើឲ្យងប់នឹងយើងមើលសម្លាប់ក្នុងវិស័យសុខាភិបាលយើងមើលហ៊ុនសែនសម្លាប់ក្នុងវិស័យចំណីអាហារតើមានការត្រួតពិនិត្យឬការនឹមអាឆ្អឹងមានម្ដង30តោនស្លាប់មានជើងមានម្ដង30តោនហូដលេខូចគុណភាពឯងមើលដែលឃើញហ៎អានឹងហើយសម្លាប់ខ្មែរអានឹងហើយធ្វើឲ្យខ្មែរងើបរូបភាពមួយទៀតរឿងករណីអង្គរមានជាតិគីមីហើយនឹងផ្លាស្ទិកអានឹងក៏ធ្វើឲ្យខ្មែរងើបមួយដែរណាអានឹងឲ្យសម្លាប់ប៉ុន្តែអាសម្លាប់ទ្រង់ទ្រាយធំដែលយើងមើលឃើញគឺសម្លាប់សេដ្ឋកិច្ចជាតិក្នុងខណៈពេលដែលសហគមន៍អន្តរជាតិគេចាប់ផ្ដើមផ្ដល់ឱកាសឲ្យទីផ្សារសេរីមួយឆ្នាំមិនក្រ1000លានដុល្លារដើម្បីយកទំនៀមសេដ្ឋកិច្ចហ៊ុនសែនបែជាបង្កើតចំនួនដើម្បីបិទទីផ្សារអន្តរជាតិឲ្យយូនចុះកិច្ចព្រមព្រៀងជាមួយនឹងសហគមន៍អឺរ៉ុបគឺ Free Trade Agreement គេបានធ្វើ Free Trade Agreement អាកលែងនឹងហើយដែលធ្វើឲ្យខ្មែរងើបយូនរស់នឹងអាកលែងនឹងហើយដែលហ៊ុនសែនសម្លាប់
ញញុំយកអានឹងតែមើលហើយអ្វីដែលហ៊ុនសែនកំពុងសម្លាប់យើងបន្តគឺយកទឹកដីនិងប្រទេសជាតិឲ្យคลายទៅជាតំបន់ភូមិសាស្ត្រជំនួសនយោបាយคลายជាលានអធានចម្បាំងដែលត្រូវច្បាំងរវាងមហាអំណាចច្បាំងលើទឹកដីខ្មែរនេះអានេះឯងដែលសម្លាប់ញោមត្រូវមើលអានឹងឲ្យយល់មើលអានឹងឲ្យយល់ងើបតស៊ូអានឹងបានរួចខ្លួនអញ្ចឹងដោយសារពេលវេលាផងហើយសម្លេងមិនសូវច្បាស់ផងសូមជឿលោកអឺចក្រាតាដំណោះស្រាយដែលល្អបំផុតសម្រាប់ការឬខ្លួនឲ្យផុតពីការទាញប្រទេសឲ្យដាក់ចូលទៅក្នុងភូមិសាស្ត្រយុបាយទៅខ្មែរត្រូវធ្វើយ៉ាងម៉េចដើម្បីឲ្យឬខ្លួនឲ្យផុតពីបញ្ហានេះសូមជឿមកយើងតោះតែយើងដូរគំនិតបញ្ញាដូរជីវិតគាត់តោះតែយើងឈប់ជឿទៅលើមេទាំងអស់នេះមិនមែនថាឲ្យយើងស្អប់មេទេក៏ប៉ុន្តែបើយើងជឿមេមកយូរហើយហើយយើងមិនបានផលនោះដូច្នេះយើងតោះតែយើងដូរគំនិតបានយើងដូរជីវិតហើយគំនិតយើងគឺឥឡូវនេះយើងឃើញយើងដល់សម័យមួយថាតារាចង្រៀងចង្ស្ដាច់ហ្នឹងក៏កាច់ជន់គ្នាដែរណាអាណាសូមប្រើពាក្យឲ្យធ្ងន់ជាងទៅនាំគ្នាបង្កើតអង្គការគណៈបកនយោបាយគណៈបកពួកដំរីខាសន្សាយបកខ្មោចបកទីហ្នឹងអាចស្អុយពេញស្រុកណាហើយបដូរគំនិតខ្មែរយើងឲ្យរត់ចោលស្រុកណាឲ្យលែងគិតពីលក្ខណៈជាខ្មែរឲ្យលែងគិតពីមាតុភូមិរបស់ខ្លួនណានាំគ្នាទៅស្រុកសុំស្រុកគេនៅសុំផ្លូវគេទៅសុំដំបូលគេស្រុកណាព្រោះតែយើងជ្រកក្រោមស្លាប់ផងទើបយើងសំមុខផ្លូវឯងមិនរកស្រុកឯងមិនទៀតដូច្នេះខ្មែរយើងឈប់និយាយរឿងមេទៀតទៅនិយាយរឿងខ្លួនឯងជាខ្មែរម្នាក់ម្នាក់នឹងសួរថាតើយើងទានលះបង់រសជាតិសម្រាប់ជីវិតយើងលុនទួគេនឹងតរទៀតទេហើយហ៊ានប្រថុយដើម្បីហ៊ានស្លាប់ដើម្បីជីវិតយើងជីវិតជាតិយើងរសរសទេបើកាលណាយើងមិនទានបដូរស្លាប់ដើម្បីជីវិតជាតិរសទេយើងនៅតែទទូចហើយយើងនៅតែបរិយាយើងនៅតែអាយម៉ាយយើងសំភពរបស់មេអានិកំហុសរបស់ខ្មែរយើងអត់ព្រមមើលកំហុសរបស់ខ្លួនឯងថាខ្លួនឯងនឹងទឹកតែពីរឿងអូថាអញគូចង្កោប៉ុន្តែគោខ្លួនឯងនឹងយកអត់មានចិត្តគោនៅក្នុងខ្លួនតសោះវាទៅជាធៀបមានតែធៀបជាអង្គហើយនឹងធៀបជាអ្នកពីលីអវ៉ាសាយអងតែយើងដូរខ្លួនជាហើយកណ្ដាលមិនមើលខ្មែរទាំងអស់ទេគុណលើកឡើងកណ្ដាលថាជួនកាលពេលខ្លះពុញថប់នឹងជីវិតជាមនុស្សខ្មែរបងព្រោះចំណាយពេលមកមិនដាល់ជីវិតទេមកជីវិតមកហើយដើមមើលឃើញកំហុសរបស់មនុស្សខ្មែរក៏ប៉ុន្តែកែមនុស្សខ្មែរមិនបានទៅចិត្តត្រង់ប៉ុណ្ណឹងទៅចិត្តត្រង់ថាកែមនុស្សខ្មែរមិនបានថាអីបានជាខ្មែរអន់ដល់ប៉ុណ្ណឹងហើយអន់ហើយមិនព្រមទទួលខ្លួនថាអន់ទៀតអន់ហើយនៅតែអួតទេបងអន់ហើយនៅតែអួតនេះរឿងខ្មែរដូចនេះសុបកែអ្នកដតីប៉ុន្តែតែខ្លួនឯងម្នាក់អ្នកឲ្យខ្លាចទៅជាមនុស្សអាចទៀតមនុស្សសាហានហើយទៀតបើកាលណាមានមនុស្សហ៊ានចាំយើងចាប់ដើមធ្វើការតទៅទៀតហ្នឹងជារឿងថ្មីដែលមនុស្សខ្មែរយើងគួរគិតតែបើថាមិនអញ្ចឹងទេចង់និយាយរឿងអីក៏កលេសទៅឃើញសុទ្ធតែជាទុកទាំងអស់សម្រាប់ខ្មែរណាអរគុណចំណុចទី1ដែលថ្មចង់ទាញចំណាប់អារម្មណ៍ញាតិញោមមកវិញលោកអឺចក្រាបាននិយាយថាឈប់ជឿលឺមីតើមានការតស៊ូណាដែលខ្វះមីបានបើសិនជាអត់មានមីតើការតស៊ូនឹងអាចជោគជ័យកើតទេហើយការជឿមីត្រូវជឿក្នុងលក្ខណៈយ៉ាងម៉េចការជឿមីពីដើមយើងមានធម៌ធម៌ធំហ្នឹងមានយើងនិយាយពីធម៌យើងជឿថាយើងនឹងចាស់កម្រើលទៀតប៉ុន្តែជួនកាលអ្វីដែលជាចាស់កម្រើលមួយដូចធម៌ប្រកបជាងវាចាស់កម្រើលមែនប៉ុន្តែវានៅតែថ្មីរហូតសម្រាប់ជីវិតយើងណាក្នុងលក្ខណៈជាខ្មែរក្នុងលក្ខណៈជាអ្នកកាន់ពុទ្ធសាសនាបងប្អូនយើងទាំងអស់ប្រហែលជាធ្លាប់ឮពាក្យថាទុសពតិចធម៌ណាហើយបងប្អូនយើងគួរណាស់ធ្វើហូមវើខ្លួនឯងកុំឲ្យចក្រាបរិយាយឲ្យច្រើនពេកកុំឲ្យទៅគុណពុទ្ធទេនឹងប្រកោចរាល់ថ្ងៃច្រើនពេកបងប្អូនយើងវេទនាខ្លួនឯងហើយកុំស្រែករកមេវេទនាខ្លួនឯងហើយស្រាវជ្រាវរកវិធីសាស្ត្រខ្លួនឯងផងបើខ្លួនយើងចង់បានមេនៅតែស្រឡាញ់មេគួរស្វែងរកមេណាដែលមានលក្ខណៈជាគុណសម្បត្តិធម៌ណា
ហើយមើលនៅក្នុងអត្ថន័យនិងនិយមន័យរបស់ទស្សនវិទ្យាធម៌ថាមានយ៉ាងម៉េចហើយបើសិនជាមានធម៌ហ្នឹងហើយសុខថាតើមេនឹងមានការអនុវត្តអ្វីខ្លះដែលវាមានផលផលសម្រាប់ជាតិនឹងជាស្នាតសម្រាប់វោះមនុស្សណាក៏ដោយជនណាក៏ដោយមិនបាច់កើតមកជាពូជស្ដេចឬក៏ពូជមន្ត្រីទេឲ្យតែគេមានលក្ខណៈជាអ្នកស្វែងរកផលនិងសកម្មភាពជាក្នុងបទពិសោធន៍នៃជីវិត experience របស់គេហ្នឹងវាជាអ្នកផ្ដល់ផលឲ្យជាតិរកផលឲ្យជាតិមានស្ដាតមួយសម្រាប់វោះថាអ្នកនឹងធ្វើការបានផលឲ្យជាតិបានផលឲ្យសង្គមអ្នកនឹងជាមានល្អហើយបើសិនជាអ្នកនឹងងើបឡើងចង់ធូរមេគេក្តីចង់ធូរជាសកម្មជនក្តីប៉ុន្តែរកផលសម្រាប់តែឯងហើយនឹងអញជារកផលតែសម្រាប់តែរសជាតិទេមិនមែនរកផលសម្រាប់ជាតិរសនឹងមិនមែនជាមេដែលយើងគួរតាមទេកុំឲ្យជឿផ្ខាប់មុខព្រោះតែពាក្យថាមេកូនកើតកូនតូចសោះកើតចេញមកពីមេធ្លាប់ធ្វើជាមេនឹងក៏មេដែរនោះអត់មានដឹងអីសោះណាដូច្នេះថ្មីយើងម្នាក់ម្នាក់គួរពិចារណាមើលធៀបជាមេនឹងផងមិនមែនឲ្យយើងស្អប់មេទេមិនមែនឲ្យយើងធ្វើមេទេមិនមែនឲ្យយើងមិនត្រូវការមេទេប៉ុន្តែយើងត្រូវការមេដែលមានលក្ខណៈជាមេលក្ខណៈទាំងផ្លូវកាយទាំងផ្លូវវិជានិងទាំងផ្លូវចិត្តណាសូមអរគុណអរគុណលោកអើយចក្រាដោយសារពេលវេលាយើងបានមកដល់ការបញ្ចប់ការពិភាក្សាយើងហើយចំណុចខ្លឹមសារសំខាន់ដែលខ្ញុំកណាអាត្មាចង់សរុបជាសេចក្តីរួមដើម្បីជូនញាតិញោមទូរទស្សនិកជនដើម្បីយកទៅធ្វើការពិចារណាក្នុងវប្បធម៌និងពីនេះទំលីមទំលោកខ្មែរផ្ដល់តម្លៃទៅលើមេរហូតដល់មានមីគ្រូសាមានមីសហគមន៍មានមីអីហ្នឹងគឺដោយសារសង្គមមួយវាត្រូវការមីក៏ប៉ុន្តែមីប្រកបដោយលក្ខណៈសម្បត្តិដែលការពារផលប្រយោជន៍របស់កូនចៅផ្ដល់ផលប្រយោជន៍របស់សមូហភាពហើយមីនៅក្នុងទីនេះបើតាមគោលការណ៍ព្រះពុទ្ធសាសនាតាមគោលការណ៍របស់របៀបរបបនៃការដឹកនាំរបស់ប៉ុនខ្មែរវប្បធម៌របស់ប៉ុនខ្មែរគឺមីដែលប្រកបទៅដោយទស្សនវិជ្ជាធម៌មានការលះបង់ខ្ពស់មីមានរឿងស្មោះត្រង់មីមានការឈឺចាប់ចំពោះកូនប៉ុន្តែមីសពថ្ងៃមីយោសុតឯងជឿនកកូនដើម្បីរស់អាកលែងនឹងហើយដែលយើងអត់អាចជឿមីកើតយើងទី1ដើម្បីដំណើរការក្រុមហ៊ុនក៏ដោយស្ថាប័នក៏ដោយអង្គភាពណាក៏ដោយឲ្យខ្លាំងទៅមុខលុះត្រាតែមីមុតស្រួយមីមុតស្រួយបានលុះត្រាតែមីស្មោះត្រង់បើមីមុតស្រួយមិនស្មោះត្រង់ក៏អត់មាននេះដែរព្រោះមុតស្រួយសម្រួយយកផលខ្លួនឯងតែបើមីមុតស្រួយហើយស្មោះត្រង់នឹងអង្គភាពនឹងស្ថាប័នអ្នកដែលរស់នៅក្រមស្ថាប័នរស់នៅជាសក់នឹងប្រកបដោយសេចក្តីថ្លៃថ្នូរហើយស្ថាប័នរុងរឿងទៀតយ៉ាងណាមិញមីដឹកនាំប្រទេសមីដឹកនាំជាតិត្រូវស្មោះត្រង់នឹងជាតិគោរពច្បាប់គោរពប្រជាពលរដ្ឋអោយតម្លៃជាតិសាសន៍របស់ខ្លួនកុំអោយទុកប្រទេសរបស់ខ្លួនជាកន្លែងដាក់សម្រាមកុំអោយចាត់ទុកពលរដ្ឋរបស់ខ្លួនគ្រាន់តែជាឧបករណ៍កំដរអំណាចមីត្រង់នឹងហើយដែលយើងអត់ត្រូវជឿតែមីដែលការពារផលប្រយោជន៍រួមការពារពលរដ្ឋទឹកដីការពារសេចក្តីសុខរួមគ្នាអានឹងជាកត្តាចាំបាច់ដែលយើងត្រូវជឿដែលយើងត្រូវដើរតាមដូចញាតិញោមទូរទស្សនីជួនជ្រាបស្រាប់ហើយថាគ្រប់អង្គភាពសត្វមានជីវិតមិនមែនត្រឹមតែមនុស្សទេសូម្បីតែមិនក៏ត្រូវការមីក្រងដែរដូច្នេះដើម្បីឲ្យជោគជ័យមួយបានទាល់តែមានមីក៏ប៉ុន្តែសុំកុំយកគនរੂដោយក្រុមបពុហ៊ុនសែននេះចៅខ្លួនឯងកើតមកមិនទាន់គ្រប់អាយុឡើងទៅប្រជុំលើខ្នាតអន្តរជាតិចៅខ្លួនឯងកើតមកមិនទាន់នឹងបានដឹងក្តីមិនទាន់នឹងឆ្លងកាត់បឋមសិក្សាคล้ายទៅជាមីប៉លីសคล้ายទៅជាមី PM អាមីអញ្ចឹងហើយដែលយើងមិនត្រូវទុកចិត្តយើងអត់ត្រូវដើរតាមមីប្រភេទនឹងទេហើយមិនត្រឹមតែប៉ុណ្ណោះមីដែលដឹកនាំស្ថាប័នរបស់រដ្ឋរងៃតាមក្រសួងស្ថាប័នរួមទាំងនាយករដ្ឋមន្ត្រីផងក៏មិនមែនជាមីដែលគូជឿមិនមែនជាមីដែលគូដើរតាមព្រោះមីមិនមុតស្រួចនឹងជាតិមីមុតស្រួចទៅនឹងមាយាទខ្លួនឯងផលប្រយោជន៍ខ្លួនឯងទាំងអស់នឹងអត់គូដើរតាមទេមីប្រភេទនឹងចំណានពោះអញ្ចឹងខ្ញុំកណាថ្មភាពសូមចម្រើនពរបញ្ចប់សេចក្តីនេះការផ្សាយបន្តផ្ទាល់ប៉ុណ្ណេះក៏ប៉ុន្តែសូមទាញចំណាប់អារម្មណ៍ញាតិញោមមុនបញ្ចប់ការផ្សាយសូមញាតិញោមបន្តចុះហត្ថលេខាគាំទ្រអ្នកប្រជាធិបតេយ្យអន្តរជាតិកៅ Liberal International Democrat ដែលកំពុងតែរៀបចំប្រមូលញត្តិពីខ្មែរគ្រប់មជ្ឈដ្ឋានដើម្បីដាក់ជូនទៅថ្នាក់ដឹកនាំនៅសភាសហគមន៍អឺរ៉ុបឲ្យជួយជំរុញធ្វើយ៉ាងណាឲ្យដំណើរនៃការធ្វើមាតុភូមិនិវត្តរបស់លោកសំរងស៊ីអាចមានសវត្ថភាពហើយនឹងមានការចូលរួមពេញលេញពីសហគមន៍អន្តរជាតិញាតិញោមមេត្តាជ្រាបថាបើសិនជាគ្មានការចូលរួមពីអន្តរជាតិក៏យើងអត់មានកិច្ចព្រមព្រៀងទីក្រុងប៉ារីស1991ដែរហើយឥឡូវនេះស្ថានភាពនយោបាយនៅក្នុងព្រះរាជាណាចក្រកម្ពុជា
ក៏មិនខុសគ្នាពីមុនឆ្នាំ91និងឆ្នាំ91ដែរវាជាពេលវេលាដែលខ្មែរទាំងអស់គ្នាត្រូវភ្ញើញាត់គាំទ្រផ្ដល់ស្នាមមេដាយដើម្បីធានាឲ្យសហគមន៍អន្តរជាតិជាពិសេសជំរុញឲ្យប្រទេសម្ចាស់ហត្ថលេខីចូលរួមចំណែកក្នុងការធ្វើមាតុភូមិនៃវឌ្ឍហើយនឹងទប់ស្កាត់នយោបាយពង្ហូរឈាមពូជសាសន៍ខ្មែរហើយធានាឲ្យការដឹកនាំប្រទេសនឹងមាននិរន្តរភាពតាមគោលការណ៍ប្រជាធិបតេយ្យធានាពីសេដ្ឋកិច្ចជាតិហើយពលរដ្ឋខ្មែររស់នៅក្នុងភាពជាម្ចាស់នេះខ្ញុំកណាអាត្មាចង់ចម្រើនពរជូនញាតិញោមប៉ុណ្ណេះមុននឹងបញ្ចប់ការផ្សាយហើយកម្មវិធីពេលវេលារបស់យើងប្រហែលជាថ្ងៃស្អែកខ្ញុំកណាអាត្មាធ្វើដំណើរមិនបានផ្សាយទួនពីលវេលាទេក៏ថាបានដែរក៏ប៉ុន្តែខ្ញុំកណ្ដាអាត្មាសូមចម្រើនពរនិងជម្រាបជូនទូរទស្សនិកជនទាំងអស់ក្នុងនិងក្រៅប្រទេសបានជ្រាបថាបើសិនជាខ្ញុំកណ្ដាអាត្មាមិនអាចផ្សាយជាលក្ខណៈទូរទស្សន៍ឲ្យញាតិញោមឃើញបានក៏ខ្ញុំកណ្ដាអាត្មានឹងព្យាយាមធ្វើការផ្សាយបន្តផ្ទាល់តាម Facebook ឲ្យញាតិញោមបានទស្សនៈនិងគំនិតយោបល់អំពីបញ្ហាជាតិសាសន៍របស់ពួកយើងដែរចម្រើនពរអញ្ចឹងខ្ញុំកណ្ដាអាត្មាសូមនមស្ការលានិងចម្រើនពរលាទូរទស្សនិកជនប៉ុណ្ណេះសូមប្រសិទ្ធិពរប្រគិនពរបកណាប្រគុណប្រជាជនពលញាតិញោមទូរទស្សនិកជនទាំងអស់ឲ្យបានជួបប្រសពនិងសេចក្តីសុខចម្រើនគ្រប់ពេលវេលារាត្រីសួស្តី